អរគុណផងដែរដល់គម្រោងវ៉ាន់ណេតសវណ្ណភូមិដែលជាគម្រោងដីឡូលំនៅឋានស្ថិតនៅក្នុងខណ្ឌកំពូលរាជធានីភ្នំពេញផ្លូវជាតិលេខ 4ទល់មុខផ្សារបៃចានតាមផ្លូវក្រវ៉ាត់ក្រុងល្បឿនលេខ 42ដែលជាតំបន់មានរោងចក្រសហគ្រាសមានប្រព័ន្ធទឹកភ្លើងលូគ្រប់គ្រាន់អតិជនអាចទទួលបាននៅប្លង់រឹងមួយរយភាគរយហើយដែលមានលោកយុទ្ធរាជាឌីជាតារាសម្ដែងក៏ដូចជាសហការីរបស់គម្រោងវ៉ាន់ណេតសវណ្ណភូមិរោងចាំទទួលស្វាគមន